ថ្ងៃនេះយើងចូលទៅលំហាត់ធរណីមាត្រមួយទៀតបាទដែលជាលំហាត់បានបន្ទុកច្រើនបន្ទាប់ពីលំហាត់អនុគមណានៅក្នុងវិញ្ញាសាប្រឡងសញ្ញាបត្រខ្ញុំសិក្សាទុតិយភូមិរបស់យើងបាទទី1ក្នុងប្លង់ប្រដាប់ដោយតម្រៃអុកតូណូម៉ាល់គេឲ្យចំណុច4ណាអេដក1ដក2 4បាទ B ដក4ដក2 0 C 3ដក2 1នឹង D 1 1 1អេក្នុងសំណួរទី1ចែកជា A B A រក Victor AB បាន AC AD បាទរួចកណនីផលគុណចម្រោះផលគុណចម្រោះបាទរបស់វាតាមលំដាប់នេះបាទតាមលំដាប់នេះបាទទី1បាទរក Victor AB AC និង AD ណាយើងបានដឹងហើយគូអុកដណេនៃ Victor កើតឡើងពីចំណុចបាទ AB នេះណា Victor AB ណាកើតឡើងពីចំណុចគឺត្រូវយកអីបាទគឺគូអុកដណេ AB គឺស្មើនឹងអីគូដណេបាទបាទកោអដណេ B ដកកោអដណេ A បាទមានន័យថាកោនេះចំដកគល់ណាបាទចំដកគល់នេះចំដកគល់បាទអញ្ចឹងយើងបានអី AB យើងបាទហើយយើងសាមោ ABក៏នៃចំដកនៃគល់យើងសេសិនក៏បាន HB ដក HA YB ដក YA ZB ដក ZA នេះគឺស្មើអីបាទនេះ HB ដក HA 4ដក4ដកដក1ណាដកដកវាទៅជាបូដក2ដកដក2ទៅជាបូកណាហើយនឹង0ដក4ឃើញបានដក3បាទ0ដកទី2 AC អានេះវាទៅជាអី HC ដក HA YC ដក YA ZC ដក ZA តែស្មានអានេះបើយើងពិចារណាទៅយើងណានេះ C ជាមួយនឹងវាទៅជាឃើញអី
3ដកដក1 3បង1ដក2ដកដក2ណាដក2ដកដក2ទៅគេបូកដកដកមិនយ៉ាងណា1ដក4វាស្មើនឹងអីស្មើនឹង4បាទ0ដក3 AB AC ADស្មើអី XD ដក XA YD ដក YA ZD ដក ZA ស្មើអីស្មើនឹងណាបាទយើងមើលនេះ D 1ដកដក1ដកដកវាទៅជាបូកណាបាទ1ដកដក2ទៅជាបូកទៀតដកដកណា1ដកដក2នេះយើងមើលណា1ដកដក2វាទៅជា1បូក2ហើយបាន1ដក4ចឹងវាស្មើនឹងបាន2 3 13នេះណាលេនេះ AB ហើយផលគុណចម្រុះអាណាផលគុណចម្រុះរបស់វាតាមលំដាប់នេះផលគុណចម្រុះតាមលំដាប់ហ្នឹងគឺអីបាទគឺAB scalia AC khoảng AD ស្អីទៅផលគុណចម្រុះបាទតាមធម្មតាយើងធ្លាប់រៀន vector មកវាមាន2 1គេហៅថាផលគុណ scalia ណាបាទផលគុណ scalia ណាផលគុណរវាង2 vector មាន2គឺ1ផលគុណ scalia ដែលយើងតាងដោយអុយ scalia ໄວ້នេះបាទដល់1ទៀតណាផលគុណ vector ផលគុណ vector ដែលយើងតាងដោយអុយខ្វែងវែងនេះដល់យើងមាន vector 3ណាអុយទៅ scalia អូដល់តវែងខ្វែងដប់ទៅវែងនេះបាទហ្នឹងគេហៅថាផលគុណចម្រុះផលគុណចម្រុះដោយសារវាមានអីផលគុណ scalia 1ផលគុណ vector 1ណាបាទយើងដល់ឡែកនេះផលគុណ scalia ផលគុណ vector ដែលយើងមកធ្វើប្រមាណវិធីចូលនេះទៅគេហៅថា
ផលគុណចម្រោះតាមទ្រឹស្ដីផលគុណចម្រោះស្មើអីបាទឡើយយើងរំលឹកទៅមេរៀនបន្តិចណាបាទកាលណាយើងមានវិទ្យាអុយមេបាទអុយ1អុយ2អុយ3បាទវ៉ៃបាទវ៉ៃ1បាទវ៉ៃ2វ៉ៃ3យាដុបទៅវ៉ៃបាទដុបទៅវ៉ៃ1ដុបទៅវ៉ៃ2ដុបទៅវ៉ៃ3ផលគុណចម្រោះនៃ3វិកតឺអុយណាស្កាលាវ៉ៃខ្វែងដុបទៅវ៉ៃហ្នឹងគឺស្មើនឹងណាអុយស្កាលាវ៉ៃខ្វែងដុបទៅវ៉ៃណាស្មើនឹងអីដេទាំងណងលំដាប់3នៃកោដណេរបស់បាទវិកតឺទាំង3 2វ៉ៃ3វ៉ៃ1វ៉ៃ2វ៉ៃ3ដុបទៅវ៉ៃ1ដុបទៅវ៉ៃ2ដុបទៅវ៉ៃ3បាទនេះជាទ្រឹស្ដីហើយទ្រឹស្ដីនេះយើងបាន2ផលគុណស្កាលាហ្នឹងមកណាហើយនឹងផលគុណខ្វែងរបៀបបំបែកដែលតំណងលំដាប់3តាមធម្មតាបំបែកដែលតំណងឯហ្នឹងគឺមានវិធីច្រើនណាមានបែកតាមជួដេកតាមជួឈរមានអីចឹងទៅប៉ុន្តែដោយសារយើងទើបតែនឹងរៀនគឺគេណាបានរៀបចំឲ្យយើងចេះមករបៀបដើម្បីយកមកប្រើប្រាស់សិននៅក្នុងនេះបើតាមការណែនាំណាគេរបៀបគំរូគេបានសរសេរនៅក្នុងផលគុណខ្វែងក្នុងសភាសួរគេបានណែនាំរបៀបមួយវារៀងសរសេរច្រើនបន្តិចតែមិនពិបាកក្នុងការច្រឡំឬរើសអ្នកឃើញគឺគេណែនាំឲ្យយើងសរសេរនេះណាបាទដេកទាំងណងហ្នឹងឡើងវិញណាអុយអងអុយ1អុយ2អុយ3វ៉ៃ1វ៉ៃ2វ៉ៃ3បាទដុបទៅវ៉ៃ1ដុបទៅវ៉ៃ2ដុបទៅវ៉ៃ3បាទមកសញ្ញាដនេះណាសរសេរទាំង3មកអុយអុយ2អុយ3វ៉ៃ1វ៉ៃ2វ៉ៃ3បាទដុបទៅវ៉ៃ1ដុបទៅវ៉ៃ2ដុបទៅវ៉ៃ3បាទបូកវិញណាសញ្ញាវាឆ្លាស់ដូចយើងផកគុនខ្វែងយ៉ាងដែរបានអុយ1អុយ2អុយ3វ៉ៃ1វ៉ៃ2វ៉ៃ3បានដុបទៅវ៉ៃ1ដុបទៅវ៉ៃ2ដុបទៅវ៉ៃ3សេទាំង3យ៉ាងម៉ោបន្ទាប់មកគេលើកណាបាទលើកនេះតាមអត់នៃវាគឺនេះអុយ1បានអុយ2បានអុយ3លើកអស់ហើយយើងឆោតវាចោលទៅបាទឆោតវាចោលទៅបន្ទាប់មកយើងចាប់ដើមលុបមកជួម្ដងណា1បាទជួទី2ជួទី3ណាយី
បាទអានេះគឺវាអត់ច្រឡំទេនឹងការរៀនជំហានដំបូងឬក៏យើងមិនទាន់ចាំឬក៏យើងខ្លាចច្រឡំអីចឹងគឺធ្វើតាមគឺសួរហ្នឹងគឺគេរៀបមកចឹងគឺយើងអត់ច្រឡំទេបាទអានេះជាវិធីមួយណាដែលយើងទៅដើមរៀនបាទហើយយើងបើថាយើងទៅចូលគៀកជាមួយធរនិមិត្តគេមានវិធីហ្នឹងណាដើម្បីយើងងាយគឺមិនច្រឡំបាទចឹងនៅក្នុងនេះបាទនៅក្នុងនេះបើសិនណាជាយើងអាចបាទសម្រួលវាជារបៀបយើងណាយើងចាំតិចទៅគឺយើងបាននេះឥឡូវយើងបំបែកតាមធម្មតាមួយទៀតរៀងកាត់ជាងហ្នឹងយើងដឹងហើយយើងបំបែកតាមជួរលើយើងដាក់អុយមួយណាបាទហ្នឹងស្ទាត់តិចមកបាទយើងកុំមើលនេះយើងមើលទៅនោះណាអុយមួយដកបាទដាក់មកអុយពីរបាទដាក់ដេកទាំងដងលំដាប់ពីរទុកចោលបានបោកអុយ3ណាយើងគូហើយហើយព្រោះយើងកាលណាយើងទម្លាប់សេយូយូយើងប៉ាន់ដឹងហើយបាទសម្រាប់ដាក់ពីធៀបមកតែដេកតែនាំដាក់ពីបន្ទាប់ពីយើងដាក់អញ្ចឹងមកយើងនេះណាយកជួលើហ្នឹងហីអញ្ចឹងណាតោះមកយើងចាប់ដាំខ្ទប់វានេះបិទនេះណាយកដៃខាងបិទវាសល់ប្រមាណយើងកាយដាក់មកបាទវេ2ដុតវេ2វេ3ដុតវេ3ទី2យើងខ្ទប់អានេះចោលណាព្រោះអានេះយើងចោលបាត់ហើយមើលលើកយកមកអស់ហើយណាទុកនេះបាទនេះបាទវេ1ដុតវេ1នេះបាទវេ3ដុតវេ3តោះមកយើងខ្ទប់ឲ្យចុងក្រោយចុងក្រោយនេះបាទវេ1ដុតវេ1វេ2ដុតវេ2បាទអាហ្នឹងអញ្ចឹងណាបាទហ្នឹងជាវិធីអញ្ចឹងយើងចាប់ដើមអនុវត្តជាមួយគ្រូបាទដោយសារដើម្បីងាយបញ្យលយើងវាយើងនេះវាអាចអស់ដាក់ហ៊ានគ្រូយកវាទៅដាក់ខាងនោះសួរបញ្យលយើងបាទឥឡូវយើងមើលអឺ A B បាទណាអោះស្កាឡា AC ខ្វែងណា AD ស្មើD ទាំងនងលំដាប់3រីក៏ណេ AB នេះដក3 0ដក4ដក3 0ដក4រីក៏ណេ AC 4 0ដក3រីក៏ណេ AD 2ណា3ដក3បាទឥឡូវយើងរៀនតាមបំបែកតាមគ្រូណាបាទនេះតាម
ការណែនាំជំហានដំបូងណាធ្វើអញ្ចឹងដែរវាអត់ច្រឡំឥឡូវយើងរៀនស្ទាត់តិចណាយើងមកនេះស្មារតីយើងលើកវាមកនេះដកបាយគោះទុកចោលតែទាំងនងលំដាប់ពីរបន្ទាប់មកដកណាព្រោះយើងសញ្ញាវាគឺបោកដកបោកសោតនេះហើយអានេះវាយើងឃើញសោនពីមុខប៉ុណ្ណេះហើយវាចប់ហ่ะណាអរគុណបាទនេះយើងឃើញបោកអីដក4យើងដាក់ដក4តែម្ដងក៏បានបាទណាលំដាប់2ចាប់ដើមចូលដល់យកដៃមួយទុកនេះណាទុកនេះព្រោះយើងនេះវាចោលបាត់ហើយបាទអញ្ចឹងយើងគប់0 3ដក3ដក3ទី2បាទ4 2អានេះយើងគ្រាន់តែដាក់ជាការគូសមព្រោះមេគុណ0បាត់ហើយគប់ចុងក្រោយនេះ4 2 0 3ហ្នឹងអញ្ចឹងយើងដេតតែម្ដងដល់12ចេះហើយណាបាទ A B C D ស្មើឯ A D ដក B C អញ្ចឹងអានេះវាឃើញដក3កតាឲ្យ0អានេះវាចូលដល់ដកដកដក9ណានេះដកដក9អញ្ចឹងឃើញមកដែរបាទដកដក9បាទអានេះ0មិនបាច់និយាយទេបាទនេះមិនបាច់គុណទេព្រោះមេគុណវា0ហើយដក4កតាឲ្យបាទ12ដក0បាទអញ្ចឹងយើងឃើញអីបាទឃើញដក27បាទដក48បាទអញ្ចឹងយើងឃើញប្រមាណអានេះ15 75ដក75បាទអញ្ចឹងយើងបាន AB scale AC Y AD ស្មើនឹងដក70មួយទៀតបាទកណីមាតបាទកណីមាតនៃតេត្រាអែតបាទហើយចាក់ទៅមុខបាទអាបេសិ
មាតនៃតេត្រាអែតតាមទ្រឹស្ដីស្មារតីមាតនៃតេត្រាអែតអាបេសិតេនេះបាទណា A B C D មៀតវេទៅស្មើអីបាទវេស្មើ1ឬ6តម្លៃដាច់ខាតនៃផលគុណចម្រោះ A B ស្កាលា A C ខ្វែង A D ហើយរូបមន្តហ្នឹងស្រួលទេណាយើងអាចចំណាំបានណាណាបើយើងចេះណាបាទយើងថាអូមានអញ្ចឹងពិបាកມັນពិបាកទេយើងគ្រាន់តែកំណត់ថាឥឡូវយើងយកគុលអីមួយនឹងស្រួលចាស់ប៉ុន្តែមិនមែនតលតែដូចគ្រូនិយាយទេគ្រាន់ថាយើងចំណាំរបៀបដូចយើងអ្នកទៅរៀនអញ្ចឹងយើងគ្រាន់តែយកគុលមួយមកណាដាក់គុលអានអញ្ចឹងអាចុងនេះវាកពូល3ទៀតណាបាទអាបេអាសេអាដេហើយវាយើងយកថាលើខ្ញុំចង់យកគុល3យើងដាក់មកតាំងចិត្តមក3អាណាស្កាលាអីកពូលមួយទៀតមានតែនេះ CD នេះណា BC B ណា BC BD ណាស្រួលហ្នឹងឯងកពូលផ្សេងទៀតកពូល C កពូល D អីយើងដូចគ្នាអញ្ចឹងណាបាទអត់មានអីពិបាកចាមទេយើងគ្រាន់តែព្រោះវាមានកពូល14ហ្នឹងតេត្រាអែតយើងគាត់យកកពូលមួយជាគុលតែគ្រាន់ថានៅក្នុងរូបមន្តនេះយើងមិនមែនថាតាត់អញ្ចឹងទេយើងអាចយក CA ក៏បាននៅក្នុងនេះប៉ុន្តែយើងទៅរៀនអញ្ចឹងជៀសវាងការច្រឡំហើយនឹងស្រួលចងចាំយើងដឹងថាយើងកំណត់យកគុលណាមួយអេទៅអាចង់នេះគឺកពូល3ទៀតនេះដូចចឹងគឺកំណត់យកគុល B ដែរអាចង់នេះកពូល3ទៀតដែរនៅសល់ណាព្រោះយើងយក B មកណាបាទហើយថ្ងៃក្រោយបើយើងយកថា D ចុះទុកវាទៅ D A D B D C តាមលំដាប់បាទអាហ្នឹងអញ្ចឹងអញ្ចឹងយើងប្រាប់គេទៅថា V យើងណាស្មើនឹងអី1លើ6ណាចែកអាតម្លៃដាច់ខាត A A B ស្កាលា A C ខ្វែង A D តម្លៃដាច់ខាតស្មើអីនេះតម្លៃណាគឺស្មើនឹងត
នេះដក75ណាបាទស្មើនឹងដក75ដល់តម្លៃដីខាតដក75ចែកឲ្យ6ស្មើនឹង75លើសម្រួលនឹង3យ៉ាងអាចណាសម្រួលនឹង3 25លើ2បាទអញ្ចឹងយើងបានវេយើងស្មើ25លើ2ឯកតាមានឥឡូវយើងមើលតទៅទៀត B បាទ B រកវិកតា AB ខ្វែង AC B រកវិកតា AB ខ្វែង ACAB ខ្វែង AC ណាយើងដឹងហើយបាទ AB ខ្វែង AC តាមរូបមន្តគឺស្មើអីបាទគូរំលឹកទៅចុះណាបាទនោះគាត់ណែមានស្រាប់បាទអុយខ្វែង V គឺស្មើបាទណា Aសីកាណែអុយ1អុយ2អុយ3វេ1វេ2វេ3ណាដេតាមណងហើយដេតាមណងលំដាប់3ណាបំបែកដូចគ្នានេះយើងទៅរៀនបំបែកហើយនេះបាទខុសវាជួរនេះវាអ៊ីសីកាបាទអញ្ចឹងយើងបាន ABខ្វែង AC មិញស្មើអី Easy កាក៏នៃបង AB ដក3 0ដក4មិញណា ACបួន0ដក3ច្រាស់របៀបបំបែកបាទស្មើអីដូចគូថាដំបងឡើយណែយើងលើកជួរលើដាក់មកបាទណែអយើងដាក់តម្លៃទៅទាំងណងលំដាប់2 2ណែ
ដែលតំណងលំដាប់2បាទ C ដែលតំណងលំដាប់2នេះបាទ K វាមាន3ណាព្រោះ Victor យើងដឹងហ្នឹងនេះត្រូវមានកណែវា easy car ហ្នឹងជាគេហៅ cool ទៅ normal វាសម្រាប់មេយើងបាទហើយនៅក្នុងនេះវាគ្រាន់តែខុសលំដាប់បន្តិចអានេះយើងអាចដាក់ណាទាញលេខមកមុខផលគុណប៉ុន្តែជាទូទៅ Victor វាមិនចឹងទេព្រោះ Victor កាលណាយើងសរសេរបាទបាទអុយនេះបាទ 5E ណាបូកអីចឹងដែរបាទគេមិនដែរទៅសេរអុយស្មើ E 5យេហេបាទទេណាអានឹងមានយ៉ាងម៉េចអានឹងយកយើងទៅរៀនទៅលើទៀតទៅបាទឥឡូវចឹងចឹងបានជា easy នឹងគេយកមកដាក់ខាងក្រោយបាទគាត់តែប៉ុណ្ណឹងឯងអានឹងទី1ណាយើងមើលចាប់ដើមជាមួយគ្រូណាមានទី2យើងចាប់ដើមមកខ្ទប់ជួរទី1នៅសល់សោន0ណាដក4ដក3ខ្ទប់ជួរទី2នេះបាទខ្ទប់ជួរទី2ដក3 4ដក4 3នេះខ្ទប់ជួរទី3ដក3 4 0 0នេះវាបានអីទៅបាទនេះហ៎បានអានេះវា0ហ្នឹង0ដក0បាទអេដកដក9បាទនេះដក9នេះវាដកដកបាទទៅជាបូកវិញ16អឺ6បូកជាមួយនឹងអី0ដក0កាចឹងវាឃើញអីបាទអាបេយើងអាយើងដកស្រង់មករីកខុសបាទអានេះពេលខ្ទប់កដាលទៅឃើញដក3 4ដក4ដក3បាទដក3ចឹងនេះទៅជា9បាទឃើញស្មើនឹងអីនេះបាទ AB ខ្វែង AC គឺស្មើនឹង0ប៉ុណ្ណឹង E បាទយើងសេកជាក្អកដណេក៏បានដក 25C បូក 0K អូខេណែបាទជឿមានបញ្ហាឥឡូវយើងចូលដល់រូបផ្ទៃកលាននៃត្រិកោណ ABC
នៃបាទត្រីកោណអេមីស៊ីបាទយើងបានសិក្សារួចហើយបាទតេក្លានៃត្រីកោណអេមីស៊ីណាតេក្លាបាទនៃត្រីកោណអេមីស៊ីនេះបាទណាអេមីស៊ីអានេះយើងបាទតេក្លាបាទអេសយើងស្បាយ1លើ2ណងអេប៊ីខ្វែងអេស៊ីហើយអានឹងដូចគូថាមិនពិបាកចាំទេណាកពូលវាមានតែ3ទេកោអញ្ចឹងយើងគាន់កំណត់ថាឥឡូវយើងយកគុលអេនេះអាចុងគឺអាកពូល2ទៀតអញ្ចឹងកន្លែងទីនេះបើយើងថែយើងពួកស៊ីសងលំហាត់មករាសំនួរមុនលំហាត់គេឲ្យរកគេឲ្យរក BD អញ្ចឹងណាអ B C អញ្ចឹងអញ្ចឹងយើងអាចយកគុល B ដូចគ្នាបាទកាលណាយើងយកគុល B អាចុងនេះគឺកពូល2ទៀតដែរ B A B C ហេអត់មានអីពិបាកចាំនេះបាទអញ្ចឹងបាទវិលទៅក្រោយតិចប្រៀបធៀបគ្នាថាចាក់ទៅមុខនេះគឺយើងដឹងហើយណាយើងយកគុលមួយទៅកពូល3ទៀតតែត្រីកោណចឹងដែរកពូល2ទៀតណាអត់មានអីពិបាកចាំបាទអញ្ចឹង S ជើងស្មើហើយបាទស្មើនឹង1លើ2 AB ខ្វែង AC តាមរូបមន្តយ៉ាច្រឡំតាមកម្មវិធីចាស់បាទ1លើ2ហោណោមនៃវិកតឺស្មើរិះការ៉េនេះ0ការ៉េបូកបាទនេះដក25លើកជាការ៉េបូកជាមួយនឹង0ការ៉េបាទអញ្ចឹងស្អាតអីហ៎បានស្មើនឹងបាទនេះ25វាស្រួលទេលើកជាការ៉េចេញមកយើងដឹងហើយណាឫសនៃ A ការ៉េស្មើតម្លៃទៅខាង A យើងចាំបាច់កណនីអីទៀតបាទនេះ0ហើយឃើញ25លើ2ឯកតាតៃក្រឡាហ្នឹងចឹងណាគណនាប្រវែងកម្ពស់នៃតេត្រាអែតនេះដែលគូសចេញពីកម្ពស់នេះប្រវែងកម្ពស់នៃតេត្រាអែតនេះ
ដែលគោះចេញពីកំពូលនេះបាទនេះបាទប្រវែងកម្ពស់កម្ពស់គឺតលាក់ចំណោលកាយមកបាទតលាក់ចំណោលកាយមកពីយើងកែនេះប្រវែងហាយើងនិយាយតាមដោយអេកម្ពស់បាទណាហើយបើយើងធ្លាប់រៀនតាមលក្ខណៈរូបមន្តពីរ៉ាមីតមកមានវេរបស់វាស្មើ1ភាគ3អញ្ចឹងណាតីកលាបាទគុណនឹងកម្ពស់ប្រវែងកម្ពស់ណាបាទកម្ពស់បាទនឹងមានអញ្ចឹងយើងមើលណានៅក្នុងនេះយើងស្គាល់ហើយពីអេចតមុខយើងតេត្រាអែតយើងយើងស្គាល់ផ្ទៃកលាបាតហើយព្រោះផ្ទៃកលាអាមិសេយើងស្គាល់មៀតវាហើយណាបាទនេះវិញអញ្ចឹងយើងអាចប្រើរូបមន្តនេះបាទវេដែលស្មើនឹង1លើ3អាចហាស់ណាបាទកែនេះហាស់បាទអញ្ចឹងយើងយកហាស់ជាប្រវែងកម្ពស់របស់វារូបមន្តយើងណារូបមន្តយើងរូបមន្តយើងS ស្មើ25លើ2ណា V ស្មើ25លើ2ដែរមិញណាបាទហ៎រូបមន្តសេរូបមន្តរូបមន្តយើង S ស្មើនឹង V ស្មើនឹង1លើ3ហើយហាបាន V ស្មើ25លើ2បាន S ក៏ស្មើនឹង25លើ2អញ្ចឹងគេបានអីបាន25លើ2ស្មើនឹង1លើ3គុណនឹង25លើ2បាទគុណនឹង5សម្រួលទៅយើងបាន5ស្មើនឹង3ឯកតាប្រវែងបាទ
យើងចាប់ផ្នែកខាងមួយតូចឥឡូវយើងចូលដល់ទី2បាទបាទ B A រកកូដិនេនៃកម្ពុជា V V នេះគំនុំ A នឹងបាទសមីការបន្ទាត់ប្រាប់ទិសនៃបារមូលបេអិចក្រេដក 4x ដក 8y ក្រាច់ដក 12 ស្មើ0បានរំលឹកពីប៉ារ៉ាបូលណាបានប៉ារ៉ាបូលប៉ារ៉ាបូលដែលយើងរៀនមកគឺគេចែកជាផ្នែកធំធំគឺមានអក្សរដេកនិងអក្សរឈរដែលយើងអាចនិយាយសង្ខេបថាប៉ារ៉ាបូលដេកប៉ារ៉ាបូលឈរនេះសួរឆាប់ចាំបាទគឺដេកនិងប៉ារ៉ាបូលឈរណានេះគំនុំវាអានឹងគឺប៉ារ៉ាបូលដេកបាទអានេះកំពូលវានេះគឺនៅត្រង់ហកាហើយប្រវែងនេះគឺបាទតាងដោយប៉េបាទអានេះគេហៅគំនុំវាណាបាទគំនុំហើយអញ្ចឹងកាណាអានេះហាក់កាដល់យើងទៅមុខអាប់ស៊ីបាទឥឡូវយើងសាក់គូតកោណេក៏បានស្រួលយល់ណែអានេះហាក់កាអញ្ចឹងអានេះវាទៅមុខមកប៉ែហ្នឹងគឺហាក់បុកប៉ែដល់បន្ទាត់នេះគេហៅបន្ទាត់ប្រាប់ទិសនេះវាថយក្រោយមកប៉ែអញ្ចឹង x គឺហាក់ដល់ប៉ែហើយសមីការស្តង់ដាវាគឺy ដក k អូក្រេស្មើ 4p x ដក h ដល់ពេលអាឈើណាដូចគ្នាអញ្ចឹងបាទហ្នឹងមានន័យបាទទេអញ្ចឹងមកបាទនេះកំណុំអាបាទអញ្ចឹងវាយើងគូអាណេមកបាទនេះត្រូវហាណាបាននេះកាហើយវាយនេះគឺប៉ែប៉ែអញ្ចឹងអាលើនេះកាលណាឡើងមកប៉ែមានន័យថាកាបុកប៉ែណាចុះក្រោមកាដកប៉ែអត់មាននេះបាទនេះយើងរៀនអញ្ចឹងពេលដែលទៅហ្នឹងបើសិនណាជាយើងភ្លេចឧទាហរណ៍ឥឡូវកំណុំ
បាទណាកាបូអាហាកាបូបេបើសិនណាជាយើងភ្លេចយើងអាចគូររូបពូរូបវាងាយចាំជាងរូបមន្តទៅទេចេះណាយើងគូររូបមើលទៅកើនពេកាបូពេកើនលើលើអកដណៃនេះនេះអាអកដណៃណាអាផ្ស៊ីវាដណៃទាំងអស់ណាដល់កពូលវីនេះគឺហាកាអញ្ចឹងសរុបមកណាដើម3បាទរោគផ្ចិតកំពូលអរោគសំទុះរោគកំពូលនឹងកំណំបាទគឺគេយើងត្រូវសរសេរសម័យកាលនេះជាតម្រង់ស្តង់ដាមិនចាំបាច់គេប្រាប់ទេព្រោះហាកានឹងហ្នឹងហាកាណាបៃនេះហាកាបៃបាទហើយយើងដឹងហ្នឹងនេះបាទពលិតនេះ x ការ៉េដក 2h x + 5 ការ៉េបាទនេះយើងអាចបំលែងជាទម្រង់ស្តង់ដាសិនណាបំលែងឬក៏បំផ្លែងសមីការប៉េជាទម្រង់ស្តង់ដាយើងប្រាប់គេដើម្បីគេដឹងថាយើងធ្វើអីពីប្រឡងណា x ការ៉េដក 4x ស្មើនឹង 8y ការ៉េបូក12យើងរុញមកខាងនេះណាឥឡូវយើងចាប់ដើមថែមប្រមាណឲ្យគ្រប់ឯកលក្ខណភាពបាទណាថែមប្រមាណឲ្យគ្រប់ឯកលក្ខណភាពកាលលើមុនគូបានបញ្យល់ឲ្យត្រូវយកអានេះណាចែកនឹង2ឲ្យលើកជាការ៉េដឹងហ៎ណាចែក2លើកជាការ៉េដោយសារអីដោយសារថានេះណាមុខហ្នឹងគឺ2ហាក់អាកន្ទុយនេះហាក់ការ៉េអញ្ចឹងមានន័យថានេះអានេះវាស្មើពាក់កណ្ដាលអាមុខនេះលើកជាការ៉េណាដល់2អញ្ចឹងគូបានដែរx ការ៉េបានដក 4x ទៅថែមប្រមាណបាទណាចែកឲ្យ2មកលើកជាការ៉េទៅគឺ4ស្មើជាមួយនឹង 8x + 12ថែម4ដែរអានេះបានអី x ដក 2o ការ៉េអានេះទាញ8ជាកតាបានអឺខាងនេះគឺ y ក y + 12នេះ4 16ណា12ដើម្បីឲ្យចេញជាហាកាយើងផ្ទឹមឬណាប្រៀបធៀបនេះ x + ហាអូការ៉េស្មើ 4p y ការ៉េដកកាគេបានអីបាទនេះទៅវាមកនេះតាមទីតាំងទៅតាមទីតាំងនេះ
ទៅតាមទីតាំងនេះទៅតាមទីតាំងប៉ុន្តែគាត់អានេះ4 8បាទណាឥឡូវយើងមើលនេះដកហាស់ដក2អញ្ចឹងមានន័យថាហាស់ស្មើ2កាស្មើដកកាស្មើ2អញ្ចឹងកាស្មើនឹងដក2ដល់ប៉េ4ប៉េស្មើ8 4 2ដក8មានន័យថាប៉េស្មើ2ដែរបាទសិតទៅ2អញ្ចឹងក៏នៃកំពូលវេគឺអីហាក់កាគឺវេ2ដក2កោអត់ដល់នៃកំណុំអាយណាយើងមែននេះយើងគូរូបក្នុងដាក់ព្រៀងហើយនេះអាយបាទឡើងទៅលើមកពេលទៅគឺកាបុកហាកាបុកបីគឺអីហាបានដែរ2បាទកាបុកបីសុំអីដក2បុក2សុំសម័យកាបន្ទាត់ប្រាប់ទៅបន្ទាត់ដេកសម័យកាមានតែក្រាច់ទេណាអានឹងក្រាច់យើងរៀបចាយយើងចាំពីអាស៊ីមតូតដេកមកណាកាបាទគឺមានតែក្រាច់ទេអ៊ីក្រាច់ស្មើអីស្មើនឹងកាដកពេព្រោះវាចុះក្រោមមកពេណាបាទវាចុះក្រោមមកពេនេះកាដកពេបាទគឺស្មើកាដកពីដក2ស្មើដក4ចាប់មករឿងណា B B គេឲ្យយើងរើប go all down ណែនៃចំណុចប្រសពរវាងប៉េនិងអក៏ណែអត់ដល់ណែនៃចំណុចប្រសពរវាងប៉េនិងអក៏អត់ដល់ណែប្រសពជាមួយនឹងអកអណេណាມັນចាំបាច់តែប៉ារ៉ាបូលទេបាទខ្សែកោងទូទៅណាខ្សែកោងទូទៅប្រសពជាមួយនឹង OX មើលអាស៊ីទៅឲ្យ Y សំសឹងណាដល់ប្រសពជាមួយនឹងនេះណានេះពពុះណាប្រសពកាលណាប្រសពជាមួយ OX
បាទបាទចំណុចនៅលើ RC ordinate zone អញ្ចឹងបានគេត្រូវឲ្យ y zone ណាឲ្យ y zone ណាដល់ប្រសពជាមួយ ordinate បាទកន្លែងហ្នឹង glow បាទយើងតម្លាក់ចូល RC វា zone ហើយអញ្ចឹងបានគេត្រូវឲ្យ x ស្មើ0អូខេអាហ្នឹងអញ្ចឹងជាមូលហេតុណាយើងមិនចេះតែឲ្យឲ្យតាមចំណាំចំណាំទេណាបាទយើងឲ្យដឹងកាលណាយើងចេះចំណាំចំណាំទៅថ្ងៃមួយវិញបាទហីឲ្យ x 0ឲ្យ y 0ណាអាហ្នឹងវាវិញយើងឲ្យយល់ច្បាស់កាលណាយល់ច្បាស់យើងលែងវិញហើយបើយើងភ្លេចអីតិចតួចទាញឆ្វាច់គូរូបពោះរូបភាពតាមធម្មតាយើងងាយចងចាំណាបាទមានផ្លាស់គេថាបានឃើញម្ដងហ្នឹងវាប្រសើរជាងលឺ1000ដងអីចឹងទៅណាអញ្ចឹងដូចយើងនឹងគ្នាយើងធ្លាប់ឃើញបើយើងអត់ដែរឃើញគ្រូចេះនិយាយប៉ារ៉ាបូលប៉ារ៉ាបូលប៉ារ៉ាបូលយើងក៏ដឹងប៉ារ៉ាបូលយ៉ាងម៉េចមិនដឹងកពូលតាណាអីតណាតែបើយើងគូរូបភាពចឹងទៅយើងអាចចងចាំបានអញ្ចឹងយើងសោកទី1អាប់ស៊ីពេលក៏សេសង្ខេបខ្លីថា OX អញ្ចឹងយើងត្រូវឲ្យ Y zone បាទសម្រាប់ការប៉ារ៉ាបូលយើងមិញគឺអីគេហ៎ប៉េបាទនោះ x ក្រេដក4 x បូកដក8 y ក្រេដក12ស្មើ0ណាបាទអញ្ចឹងហ៎ដល់ពីសាសើអញ្ចឹងលោកបាត់មិញណាអញ្ចឹងឲ្យអី x ស្មើ0នេះណា x ស្មើ0នេះនាំឲ្យដក8 y ណាដក8 y ដក12ស្មើ0អញ្ចឹងយើងទាញបាននេះដក8 y ស្មើនឹង12អញ្ចឹងគ្រូទាញបាន y ស្មើណា12ដក12លើ8បាទសម្រួលជាមួយនឹង4ទៅឃើញដក3លើ2ណា 1.5 បាទ 1.5 អាយអេ y ស្មើ0ប្រសពជាមួយ y ជាមួយអអុកដនេបាទវិញយើងសេអអុកដនេវាច្រើនពេកសរសេរចឹងតើ y ស្មើ0នេះក្នុងសមីការពេយើង y ស្មើ0ទាញបាន x បាទដក 4x ដក12ណាបាទហើយសមីការ degree ទី2មានមួយអញ្ញត្តិ x នេះមេគុណ b គូគឺយើងរកដែលតាព្រីមណាហើយដែលតាព្រីមវាទៅស្មើនឹងអីបាទនេះ b ព្រីមក្រេយកអានេះចែកជា2លើកជាក្រេឃើញ4ដដែលដក4 a សេណាបាទដក4 a សេអដក a សេសន្ទុះ
b prime grade đô a sẽ ni 1 đô 12 khơng 16 chăng chừng lại x on nè ba ni x on đê smai ba sma đô b prime đô b prime b b b prime nưng គឺ b chẻ 2 khơng đô 2 đô đô 2 vía vì vậy và pi nè lấy cụ sẽ mới ra đó về prim bầu cử đó rứ đại tà prim chai áo ấy sma a nè pi bầu cử đó bốn lừa mùi và chẳng miền này thá cách on sma a nè dừng vô hàng bầu và mũi bảy và dừng vô hàng đỏ nè và bị bởi và mũi dừng vô hàng đỏ nè cứ đỏ bị bầu được đỏ và mũi đỏ bị chẳng chung nói bật sọc chỉ mùi ăn có ở nè và trả lời bà kỳ tế cứ và chúng mùi áp xí miến và ní dương ai đã đo mùi cho trăm nè dù xế và dương chưa dù xế phổ phía kế tí mùi nế x sốt nì cái rách đỏ mùi lửa phạm sốt đỏ mùi chạch phạm tí bì cái rách sốt kì đỏ bì sốt nắng còn mùi sốt dân và xong rồi chúng cãi xong về và đã mấy xong ba rồi bầu lắm và xong khăn nè tìm mũi cứ dưỡng và từ rộp xong bốn à, cho là về nè chỉ thiết xong khăn xong khăn
កំពូលនៅត្រង់ណាដែលយើងសិក្សាមិញបាទកំពូល2ដក2នេះបាទយើងយកមកកាលាគិត2ព្រោះប៉ារ៉ាបូលយើងធំបាទប្រសពដល់6ឯណោះព្រោះយើងយកមកកាលា1 2 3 4 5 6វាមើលទៅធំពីបាទនេះយើងអាចលៃទៅពេលដែលយើងប្រឡងគឺយើងលៃទៅតាមក្រដាស់ប្រឡងរបស់យើងណាបាទគេមិនប្រកាន់ថា2កាលាឬក៏មិនកាលាទេបាទនេះឆ្លងកំពូលនៅត្រង់បាទដក2នៅត្រង់ដល់2 2ឥឡូវយើងមើលមួយទៀតចំណុចប្រសពណាព្រោះកាលណាគេឲ្យយើងរកហើយមិនគូនឹងគឺសត្វមានប្រយោជន៍អឺជាមួយនឹងអអដណេដក 1.5 នេះយើងគិត2ចឹងនេះ1ដក 1.5 នៅចំកណ្ដាលនេះដក 1.5 ណាអះដក 1.5 នៅចំកណ្ដាលខាងក្រោមដក 1.5 កណ្ដាលខាងក្រោមនេះដក 1.5ទេខាងលើណាបាទអឺ3 6បាទ2 4 6បាទខ្ញុំសេដក2នេះ6បាទដកបាទណាចឹងនៅក្នុងបាទប៉ារ៉ាបូលយើងយើងដឹងហើយនេះកំពូលវាហើយវាយើងចង់គូកំណុំកំណុំវាចំស្រាប់ហើយនេះបាទគឺមាញ់20ណានេះយើងមើលបាទកំពូលប៉ារ៉ាបូលនេះណាហើយកាត់តាមចំណុចនេះជួបពីមកណាយើងនៅក្នុងសភៅយើងមានឧបករណ៍គូអាហ្នឹងណាបាទហ្នឹងប៉ារ៉ាបូលពេរបស់យើងណាហិចនេះក្រាញ់មើលរូបត្រឹមត្រូវបាទនេះអញ្ចឹងយើងចាប់លំហាត់នេះប៉ុណ្ណឹង